CIT គិតខំពុះពៀបំបែករឿងក្តីស៊ូទាំងយប់ទាំងថ្ងៃទូហេតុការអ្វីគិតមិនរួចឡើយតាមចាប់អូក្រិតជនដោះស្រាយគ្រប់បញ្ហាទួលំបាកយ៉ាងណាយើងបដិញ្ញាដោះស្រាយឲ្យបានមួយយើងជា CITសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរឿងពិសេសមហាពិសេសចង់ជម្រាបជូនបងប្អូនទាំងអស់គ្នាតកតងជាមួយរបស់ឈ្នាញ់នេះនេះទឹកប្រទាលកន្ទុយកាហ្វេធីបេសដំបូងគឺយើងយកវាមកខ្លះសេក្នុងធុងទឹកកកឬទូទឹកកកទុកវាឲ្យត្រជាក់ហើយខ្វះវាលសុបហើយកញ្ញាមកចែមកកំប៉ុងកន្ទុយ2500រៀលបាននឹងឆ្ងាញ់បាននឹងសុខភាពចំណាំមកច្បាស់ទឹកប្រទាលកន្ទុយកាហ្វេធីបេសរបស់ឆ្ងាញ់98គីឡូឥឡូវហ្នឹងនៅសល់73គីឡូដូចជាតមហានិងហាត់ប្រាណពេលដែលខ្ញុំឃ្លានខ្លាំងញ៉ាំនំ AFC ព្រោះនំនេះធ្វើមកពីស្រូវសាលីវាអាចងាយធ្វើយើងធាត់នំប្រៃ AFC សម្បូរជាតិសរសៃញ៉ាំច្រើនយ៉ាងណាក៏មិនធាត់ណែញ៉ាំមើលមួយទៀតមកនំបំពង់គ្រីមពីធីស្រួយឆ្ងាញ់កែមាត់អូសខេកាន់តែត្រជាក់កាន់តែឆ្ងាញ់កាន់តែជក់ចិត្តដូចការ៉េអញ្ចឹងនំខេកអូរីអូថ្មីញ៉ាំហើយចង់ញ៉ាំទៀតThank you.
សវណ្ណម៉េចស្វាន់ទៅណាបាននេះខ្លះទុកនេះជនរងគ្រោះប្រុសត្រូវមួយគ្រាប់ចំក្បាលចំណែកជនរងគ្រោះស្រីត្រូវពីរគ្រាប់មួយគ្រាប់ចំក្បាលមួយគ្រាប់ទៀតចំទ្រូងមើលតាមសម្បកគ្រាប់ភ្លើងគឺជាគ្រាប់ភ្លើង9មីលីម៉ែត្របាញ់ចេញពីរយៈចម្ងាយចិត្តនេះបើមើលតាមស្នារបួសនិងកម្លាតរបស់គ្រាប់ភ្លើងអញ្ចឹងបានន័យថាជនល្មើសតាមជនរងគ្រោះយូរហើយពីដែលតាមមកដល់កន្លែងកើតហេតុទើបធ្វើសកម្មភាពបាញ់សម្លាប់តែម្ដងតាមសាស្ត្រីបាននិយាយថាគេបានលើកភ្លើងបាញ់3គ្រាប់ហើយបន្តមកឃើញជន2នាក់ចេញទៅខាងក្រៅដោយពាក់អាវខ្មៅនិងពាក់មួកគ្រប់តាមសម្ដីចុងក្រោយគេនិយាយថាគេបានឃើញជនល្មើសឬរបស់យ៉ាងរើសឲ្យគេលោកនេះប្រហែលជារបស់មានតម្លៃហើយបន្តមកក៏លើសម្លេងស្រីទៅជួយខ្ញុំសួរអ្នកចិត្តខាងហើយលោកនេះមនុស្សដែលស្រីគេជួយនឹងគឺកូនស្រីជន់ក្នុងគ្រោះពេលនេះនាងនៅណានាងតសតពេជ្រគេបញ្ជូននាងទៅទីប៉ែតហើយចាំនាងដឹងខ្លួនចាំជួយនាងទៅទីសាកាយីអញ្ចឹងបានន័យថាជនល្មើសបានតាមដានចូលរងគ្រោះអស់រយៈពេលជាច្រើនខែដល់ពេលថ្ងៃមួយឃើញឱកាសល្អក៏បាញ់ប្លន់យកតែម្ដងឡោះស្វាន់រចនាពិនិត្យមើលកន្លែងនឹងឲ្យម៉ត់ចត់កាលលោកមានបានផតតាំងផ្សេងហើយកុំភ្លេចមើលកាមេរ៉ាសុវត្ថិភាពផងបាទលោកនេះចូលមកមានរឿងអីលោកមានរឿងធំអីពីរឿងអីណាបានជាស្លន់ស្លោមែនលោកស្រីប្រធានគាត់បានស្លាប់ហើយធ្វើម៉េចលោកស្រីប្រធានគាត់បានស្លាប់ហើយលោកតែនិយាយដល់ទៀតមើលលោកស្រីប្រធានគាត់បានស្លាប់ហើយបងស្រីឈ្មោះអីខ្ញុំឈ្មោះណៃចោះជន់ក្នុងគ្រូឈ្មោះអីខ្លះម៉ាក់ខ្ញុំឈ្មោះសាម៉ុនចំណែកឯពូម្នាក់ទៀតឈ្មោះសនគាត់ជាតកងឡានរបស់ម៉ាក់ខ្ញុំអូនស្រីជាមួយម្ដាយរស់នៅផ្ទះកាត់ហាត់ដែរចាជុំម្ដាយប្អូនប្រកបមុខរបរដែរគាត់ជាប្រធានក្រុមហ៊ុនគ្រប់គ្រងគ្រឿងសំណង់ប្អូនដឹងអត់នៅថ្ងៃកាត់ហាត់គាត់មកពីណាប្រហែលជាមកពីកន្លែងធ្វើការតែដូចជាលឿនជាងរដងមកលឿនជាងរដងបងមានដឹងថាហេតុអីអត់តាមក្រុមអង្គសន្តានបឋមការស្លាប់ម្ដាយបងគឺដោយសារការផ្លន់សម្លាប់តើអ្នកឃើញហេតុការណ៍បាននិយាយថាថ្មកំភ្លើងបាញ់គាត់ហើយក៏ចុះទៅដោះគ្រឿងអលង្ការហើយទៅបាត់បើតាមមើលទៅការផ្លន់នេះដូចជារៀបចំបានល្អអញ្ចឹងខាងបងបារម្ភថាអាចមានមនុស្សនៅពីក្រោយការផ្លន់នេះបងយល់មិនដែរខ្ញុំនិយាយអីអត់តន់ចេញទេបងបងគួរតែទៅក្រុមហ៊ុនគាត់ហើយសួររកឈ្មោះដាណែតព្រោះដាណែតដឹងរឿងគាត់ច្រើនជាងខ្ញុំជាកូនទៅទៀតអញ្ចឹងអត់អីបងអាចទៅសម្រាប់បានជនរងគ្រោះមាន2នាក់ម្នាក់ឈ្មោះសមរអាយុ50ឆ្នាំគាត់ជាប្រធានក្រុមហ៊ុនគ្រប់គ្រងគឺសំណងធំមួយហើយម្នាក់ទៀតឈ្មោះសនអាយុ45ឆ្នាំគាត់ជាអ្នកបើកឡានឲ្យលោកសេសមរផ្ទាល់ហើយលោកសេសមនសពថ្ងៃរស់នៅជាមួយកូនស្រីគាត់ឈ្មោះណៃអាយុ29ឆ្នាំនៅផ្ទះកាត់ហាត់ជាវិសាលដឹងថានៅថ្ងៃកាត់ហាត់អ្នកស្រីសមននោះគាត់មកពីណាហើយទៅណាដែរបើតាមខ្ញុំស៊ើបគាត់ទៅចេញពីធ្វើការប៉ុន្តែរឿងដែរចម្លែកគាត់ចេញលឿនខុសធម្មតាអញ្ចឹងខ្ញុំថាគ្រប់យ៉ាងគឺជាការរៀបចំមិនមែនជាការបាញ់ប្លន់សម្លាប់ទេមេតរចនាគិតថាវាមិនមែនជាអំពើប្លន់សម្លាប់
អូខេលោកនាងពេលនេះខ្ញុំបានតិន្ន័យកាមេរ៉ាសុវត្ថិភាពនៅកន្លែងកើតហេតុហើយចាប់ហាងនេះជាវីដេអូឃ្លីបកាមេរ៉ាសុវត្ថិភាពនៅផ្ទះកើតហេតុដោយដែលយើងបានមើលវីដេអូកាមេរ៉ាសុវត្ថិភាពនេះអញ្ចឹងជនល្មើសបានតាមដានជនរងគ្រោះរហូតដល់កន្លែងកើតហេតុទើបធ្វើសកម្មភាពបាញ់សម្លាប់ជនរងគ្រោះហើយក៏ប្លន់យករបស់មានតម្លៃចេញទៅដោយគ្មានអ្នកដឹងស្វាត់នឹងថារបស់មានតម្លៃនឹងជាអីអត់របស់នឹងហើយដែលទៅស្វែងរកការកំណត់របស់ជនល្មើសវាច្បាស់លាស់ពេកអញ្ចឹងខ្ញុំនៅតែគិតថាវាជាការរៀបចំមិនមែនជាការបាញ់ប្លន់សម្លាប់ទេយើងទៅស៊ើបរឿងនេះឲ្យបានច្បាស់កាលពីម្សិលមិញខ្ញុំនឹងវិសាទៅសួរកូនស្រីជនរងគ្រោះនាងបាននិយាយថាបើចង់ដឹងរឿងនឹងឲ្យកាន់តែច្បាស់សួរដាណែតដែលធ្វើការនៅក្រុមហ៊ុនជនគ្រោះរចនាឆាប់ហៅដាណែតនោះមកសួរចម្លើយមកចាលោកនេះហើយសវណ្ណត្រូវសើបឲ្យដឹងពីភិនភាកជនគ្រោះនឹងម៉ូតូនឹងផងចាលោកនេះបាទលោកនេះលោកនេះលោកនេះសួស្តីលោកនេះមានអីខ្ញុំរកឃើញរឿងគួរឲ្យចាប់អារម្មណ៍ពីលោកសេសមនលោកសេសមនជាសិស្សមេម៉ាយកូនមួយប្តីគាត់សម20ឆ្នាំជាងហើយបន្ទាប់ពីប្តីគាត់ស្លាប់គាត់ចាប់ដៃជាមួយប្អូនប្រុសគាត់លោកសមាញបើក្រុមហ៊ុនលក់គ្រឿងសំណងធំមួយពិតជាគួរឲ្យសរសើរមែនគាត់ជាស្ត្រីមេម៉ាយទេប៉ុន្តែគាត់ទទួលការជោគជ័យក្នុងវិស័យជំនួញដ៏ធំពិតជាមនុស្សស្រីដែលមានសមត្ថភាពនៅមានទិសសវ័នថ្មីថ្មីនេះគាត់ធ្វើម្ដងមកដល់ចែកទូសម្បត្តិគាត់មកចំណាយទៅប្រុសក្មេងម្នាក់ហើយអ្វីដែលសំខាន់គាត់ទៅទទួលនៅជាមួយប្រុសក្មេងនឹង6ខែប្រុសក្មេងនឹងអត់មានជាប់សាច់ឈាមអីជាមួយគាត់ទេប្រុសក្មេងនឹងឈ្មោះដែរគេឈ្មោះរ៉ាអាយុ27ឆ្នាំអត់មានការងារច្បាស់លាស់ហើយអញ្ចឹងលោកស្រីសមរនឹងតារាពួកគេត្រូវជាអីជាមួយគ្នាឲ្យប្រកបនោះសម្រាប់ខ្ញុំក៏ច្បាស់ដែរតែតារាអាចជាប្រុសក្មេងលោកស្រីសមររឿងនេះមានតែមនុស្សដែលសាសនាជាមួយនឹងគាត់ទេទើបដឹងច្បាស់រចនាតើទុនដល់ណែនហើយណាស្មាននេះនាងគាត់តែម្ដងហើយឡពេលដែលនាងមកដល់សួរចម្លើយគេទៅចាលោកនាងអរគុណដល់ណែដែលបានមកទីនេះតាមការអញ្ជើញរបស់ពួកបងចាដល់ណែដឹងពីមូលហេតុដែលពួកបងអញ្ជើញមកហើយមែនអត់ចាគឺរឿងហេតុកម្មលើលោកស្រីប្រធានបងសូមឲ្យដល់ណែនិយាយប្រាប់ពួកបងការពិតកុំឲ្យលាក់បាំងព្រោះវាអាចជះឥទ្ធិពលដល់ការសើបអង្កេតរបស់ពួកបងចាប៉ុន្តែខែលោកស្រីប្រធានត្រូវបានគេប្លន់សម្លាប់ហ៎ដំបងពួកបងក៏សន្តានចឹងដែរតែក្រោយវាសើអង្កេតមកមានរឿងខ្លះដែលមិនប្រក្រតីម៉េចវិញទៅបងពួកខ្មាំងកំភ្លើងតែបាញ់សម្លាប់លោកសីសមរនោះហាក់ស្គាល់ពីលោកសីសមរច្បាស់ណាស់ពួកវាដឹងពីពេលវេលាដែលលោកសីសមរចេញពីធ្វើការហើយគោដៅដែលគាត់ទៅទៅបន្តទៀតរឿងរ៉ាវទៅក្នុងបែបនេះមានតែមនុស្សចិត្តស្និទ្ធដែលដឹងច្បាស់អញ្ចឹងហើយបានពួកបងចេញប្អូនមកចាបងអញ្ចឹងជារបងបងចង់ឲ្យប្អូនណែនាំមុខដំណែងនៅក្នុងក្រុមហ៊ុននឹងសិនខ្ញុំគឺជាលេខាផ្ទាល់របស់លោកស្រីនាយកលោកស្រីសមរក៏ជានាយកប្រតិបត្តិនៅក្នុងក្រុមហ៊ុនធំតែម្ដងឯង
ចាចូលពេលដែលអត់ពីគាត់អញ្ចឹងអ្នកណាគេជាអ្នកគ្រប់គ្រងក្រុមហ៊ុនជំនួសក្រុមហ៊ុនហ្នឹងគឺលោកស្រីប្រធាននិងបងប្រុសរបស់គាត់ជាអ្នកព្រួយបារម្ភបង្កើតដោយសារតាលោកស្រីប្រធានគាត់មានភារកិច្ចច្រើនជាងបងប្រុសរបស់គាត់ទើបគាត់កាន់តំណែងជានាយិកាប្រតិបត្តិនេះពេលនេះលោកស្រីប្រធានគាត់បានស្លាប់ហើយអញ្ចឹងអ្នកដែលគ្រប់គ្រងក្រុមហ៊ុនជំនួសលោកស្រីប្រធានគឺមានតែបងប្រុសរបស់គាត់ចំពោះកូនលោកស្រីប្រធានមិនដែលពាក់ព័ន្ធនឹងរឿងការងារក្រុមហ៊ុននោះទេរៀងអូនបេះរៀងអូនបេះរៀងអសអេចកែអូនមួយក្តាប់សេះក្លាព្រឺលឡងហើយមិនងាយជិះណាស់រៀងអូនស្អាតណាស់ក៏ប៉ុន្តែទីបេះរៀងអូនបេះរៀងអូនបេះរៀងអូនអសអេចកែអូនមួយក្តាប់សេះក្លាព្រឺលឡងហើយមិនងាយជិះណាស់រៀងអូនស្អាតណាស់ក៏ប៉ុន្តែទីបេះនឹងចាផលិតផលល្អដើម្បីសុខភាពល្អ K-Best ផ្លែឆ្ងាយជីទ្រាំដល់ហើយនេះខ្ញុំមាននំបំពង់គ្រីមវិធីចំណែកខ្ញុំគឺមានក្រែមចំណែកខ្ញុំមានរបស់ឆ្ងាញ់ឆ្ងាញ់មកខ្ញុំមកក្រែមនំផៅនេះណែរបស់ឆ្ងាញ់ញ៉ាំនំបំពង់គ្រីមវិធីជាមួយការ៉េមពិតជាឆ្ងាញ់ណាស់ហើយទីបេះឡូវ៉ារ៉ាជារបស់ឆ្ងាញ់ពិតពិតនំបំពង់គ្រីមវិធីស្រួយឆ្ងាញ់កែនម៉ាស់ដើម្បីសុខភាពល្អនិងរាងស្អាតយើងត្រូវមានទម្លាប់ល្អល្អដូចជាសម្រាកឲ្យបានគ្រប់គ្រាន់ហាត់ប្រាណឲ្យបានទៀងទាត់និងជ្រើសរើសរបបអាហារឲ្យបានត្រឹមត្រូវមិនមែនតមអាហារពេកទេណាសម្រាប់អាហារសម្រន់ខ្ញុំចូលចិត្តញ៉ាំនំប្រៃ ASC ផលិតពីស្រូវសាលីបន្លែដែលសម្បូរជាតិសរសៃនិងវីតាមីនល្អៗសម្រាប់សុខភាពញ៉ាំច្រើនយ៉ាងណាក៏ឡើងកាឡូដែរណាមកសាច់ញ៉ាំទាំងអស់គ្នានំប្រៃ AFC សម្បូរជាតិសរសៃញ៉ាំច្រើនយ៉ាងណាក៏មិនធាត់ Oreo Softcake កាន់តែត្រជាក់កាន់តែឆ្ងាញ់កាន់តែជក់ចិត្តដូចការ៉េមអញ្ចឹងនំខេក Oreo ថ្មីញ៉ាំហើយចង់ញ៉ាំទៀតអូនធ្វើជាលេខារបស់គាត់បានប្រមាណឆ្នាំហើយ3ឆ្នាំហើយបងក្រុមហ៊ុននោះបង្កើតបានប្រមាណឆ្នាំជាង10ឆ្នាំហើយបងដណ្ណាលជាលេខាផ្ទាល់របស់លោកសីសមរប្រកាសចេញដឹងរឿងផ្ទៃក្នុងគាត់ច្រើននេះមែនអត់ចាបងនៅថ្ងៃកាត់ហេតុលោកសីសមរចេញពីធ្វើការលឿនខុសពីធម្មតាត្រូវអត់ចាហេតុអីបានជាថ្ងៃនោះគាត់ចេញពីធ្វើការលឿនមកអូនជួយនិយាយប្រាប់បងតិចមើលអើអណែតចាលោកស្រីអឺយើងមានការត្រូវទៅផ្ទះមុនហើយបើមានអ្នកណាគេមកសួររកខ្ញុំប្រាប់គេតាមហ្នឹងទៅណាចាលោកស្រីអូផ្លែលោកស្រីប្រធានថៃមានគេផ្ញើរបស់ជូនលោកស្រីប្រធានកាលពីព្រឹកខ្ញុំម្លែងទៅវិពួកពេញផ្លែយកជូនលោកស្រីប្រធានអ្នកណាគេផ្ញើមកខ្ញុំអត់ស្គាល់ដែរលោកស្រីប្រធានគេយករបស់នេះមកបកគលឲ្យខ្ញុំថាយកជូនលោកស្រីប្រធានហើយគេក៏បញ្ញាប់ចេញទៅវិញទៅខ្ញុំសួរគេថាអ្នកណាគេផ្ញើមកដែរតែគេអត់ព្រមប្រាប់មើលឲ្យមើលចាអូយ
្ដាប់ណាលោកសៃវិធានអូយស្អាតដែរនេះស្អាតតែមែនតែនយាយតែនចាលោកសៃធានអញ្ចឹងនៅក្នុងប្រអប់នោះជាគ្រឿងអលង្ការពេជ្រចាមើលទៅគ្រឿងអលង្ការពេជ្រនោះតម្លៃមិនក្រោម10000ដុល្លារនោះទេពីមុនពីមុនមកដែរមានចរណាមឹកណាផ្ញើកដោឲ្យគាត់ចឹងអត់អត់ដែរទេបងអញ្ចឹងដាណែតគិតថាអ្នកណាជាអ្នកផ្ញើកដោនឹងមកខ្ញុំអត់ដឹងដែរតែអ្នកយកមកផ្ញើជូនលោកស្រីនឹងមើលទៅទឹកមុខគេដូចរៀងអំអៀនអំអៀននិយាយចឹងលោកស្រីសាម៉ុនអាសាចាញ់ពីធ្វើការលឿនចឹងអត់ចាគាត់មានប្រាប់ថាគាត់ទៅណាអត់យ៉ាងច្រើនគាត់ប្រាប់ថាទៅក្រៅឬក៏ទៅផ្ទះបើគាត់ទៅណាលើប៉ានេះខ្ញុំអត់ដឹងទេពេលដែរលោកស្រីសាម៉ុនចាញ់ពីធ្វើការមុនម៉ោងចឹងដែលមានអ្នកណាមកសួររកគាត់អត់កំរណាព្រោះលោកស្រីគាត់គ្រប់ម៉ោងការងារតតែរួចរកការងារអស់ទើបគាត់ចាញ់ពីធ្វើការប៉ុន្តែអីថ្ងៃដែរលោកស្រីមានគ្រោះថ្នាក់មានបារម្ភម្នាក់មករកគាត់ដល់ណាចាលោកប្រធានលោកស្រីអីតាណាបាត់ហើយគាត់ទៅបាត់អីទៅបាត់ទៅណាទៅបាត់ហ្នឹងគាត់ថាទៅផ្ទះមានការអីចាំបាច់មែនលោកប្រធានអាចផ្ដាំតាមខ្ញុំបានចាំខ្ញុំជម្រាបជូនគាត់ទៅថ្ងៃស្អែកឲ្យមិនអីទេចាំខ្ញុំជួបគាត់តក៏បានដែរចាលោកប្រធានអញ្ចឹងក្រៅពីប្អូននៅមានលោកសមាញម្នាក់ទៀតដែលដឹងថាថ្ងៃនោះលោកសីសមរចេញវិធ្វើការមុនម៉ោងចានៅក្នុងក្រុមហ៊ុនគឺមានតែខ្ញុំនិងលោកប្រធានទេដែលដឹងពីមុនមកគាត់ដែរសួរនាំប្អូនចឹងអត់ធ្លាប់ប៉ុន្តែមិនដែរសួរនាំបែបទឹកមុខផ្លែអញ្ចឹងទេអញ្ចឹងទាំងពីរអ្នកគាត់ដែរមានចំនួនជាមួយគ្នាធ្លាប់ឃើញគាត់ប្រកែកគ្នាតាំងពីសាយកអីឥឡូវខ្លាំងអីសម្បើមណាស់ហ៊ានហៅបងមកស្ដីអីដល់កន្លែងទៀតខ្ញុំចង់ឲ្យក្រុមហ៊ុនរីកចម្រើនបើមិនខ្ញុំនៅបដៅតាមបងទៀតក្រុមហ៊ុនប្រកាសជាធ្លាក់ទឹកហើយມັນធ្លាក់ទឹកទេមានបងចាំមើលហើយឯងមិនបាច់ហៅបងស្ដីឲ្យទេលោកប្រធាននេះឯកសារបានហើយຕ້ອງដឹងហើយមករយៈនេះបងចាយលុយជាខ្ជាយសំបីតការងារបងមិនយកចិត្តទុកដាក់ធ្វើដូចជំនួនទេខ្ញុំគ្រាន់តែឲ្យយោបល់បងទេបើមិនជាបងគ្មានអារម្មណ៍ធ្វើការទេបងជប់ទៅជាពិសេសបងដូចជាឈួតឈួតស្អីបងចាស់ហើយខ្ញុំមិនចង់និយាយឲ្យចំទេបងកំពុងតែធ្វើអីបងគួរតែដឹងខ្លួនឯងហើយលោកសាមញ្ញក៏មានហេតុផលគ្រប់គ្រាន់ដើម្បីស្រីឲ្យលោកសៃប្រធានព្រោះលោកសៃប្រធានក៏ចាញ់មិនដាច់រវាងរឿងក្រុមហ៊ុននិងរឿងផ្ទាល់ខ្លួនក្រុមហ៊ុន៣ឆោមមាននឹងគឺធ្លាក់ខ្លាំងមែនតើបងឯងរៀបរាប់បន្ថែមទៀតបានអត់លោកសាមញ្ញចង់ឲ្យលោកសៃធំចូលនិវត្តទៅចង់ធ្វើអីជាមួយអ្នកណាក៏ធ្វើទៅសំខាន់ក្រុមហ៊ុនទៅឲ្យគាត់កាន់កាប់ចំនួនវិញព្រោះអីមើលទៅលោកសៃប្រធានក៏ដូចជាគ្មានអារម្មណ៍ធ្វើការងារតទៅទៀតណាលោកសៃសាម៉ុនក៏ថាមិនគាត់អត់ព្រមខ្ញុំមិនដឹងថាគាត់គិតមិនដែរលោកប្រធានគាត់គ្មានបំណងចង់បានស្អីទេគាត់ក៏សន្យាជាមួយនឹងលោកសៃប្រធានថានឹងផ្ដល់ភាគលាភតាមភាគហ៊ុនរបស់គាត់ទោះបីជាគាត់ឈប់ធ្វើការងារក៏ដោយតែលោកសៃធំនៅតែមិនព្រមចុះលោកសាម៉ាញក៏មានព្រឹត្តិការណ៍មិនដែរលោកស្រីឯងរងថ្ងៃមិនដឹងយ៉ាងម៉េចទេខ្ញុំដូចជាតតម្រេះនិយាយជាមួយគាត់ហើយនេះបើពួកឯងមិនជួយនិយាយជួយថាទេក្រុមហ៊ុនប្រកាសជារលាយហើយ
ហើយពួកឯងនឹងបុគ្គលិករាប់រយនាក់ទៀតប្រកាសជាអត់ការងារធ្វើខ្ញុំគាត់មានហេតុផលដែលគាត់ត្រូវអន់ចិត្តហើយចង់ឲ្យលោកស្រីវិធានលៀលែងចេញពីតំណែងដូចខ្ញុំបាននិយាយចឹងមួយរយៈចុងក្រោយនេះក្រុមហ៊ុនកលាប់ចាក់ខ្លាំងមែនតើដោយសារតែលោកស្រីវិធានលោកស្រីសាម៉ុនគាត់ធ្វើរឿងអីខ្លះបានក្រុមហ៊ុនកលាប់ចាក់ដល់ម្លឹងនិយាយចាំទៅគឺគាត់ឈប់ខ្វល់កញ្ចប់លុយក្រុមហ៊ុនចាយក៏មិនច្បាស់លាស់ធ្វើអីមួយអត់ពិភាក្សាអត់ស្ដាប់អ្នកណាទាំងអស់អញ្ចឹងមកសុំសួរមកសំណួរទៀតរឿងដែលគាត់ផ្ទេរទ្រព្យសម្បត្តិឲ្យប្រុសក្មេងហ្នឹងវាពិតដែរអត់រឿងនេះគឺជារឿងឯកជនរបស់គាត់អញ្ចឹងខ្ញុំសូមអត់ផ្ដោះចម្លើយខ្ញុំសូមផ្ដោះចម្លើយរឿងតែពាក់ព័ន្ធនឹងការងារតែប៉ុណ្ណោះបានអញ្ចឹងខាងបងអរគុណណាស់ដែលប្អូនបានមកផ្ដល់ចម្លើយខាងពួកបងចាបងខ្ញុំចង់ជួបតារាមែនទេលោកនេះសើបបន្ថែមពីគាត់សិនទៅខ្ញុំថាយើងគួរតែទៅសួរណៃក្រែងបានព័ត៌មានបន្ថែមទៀតចុះលោកសមាជលោកនេះកុំតន់អីយើងសើបបានច្បាស់សិនទៅចាំទៅគាត់ជិះវៀងវាយស្មៅបងអើពោះបានលោកនេះម៉ែណា 15,000 ដុល្លារបន្តិចម៉ែគ្រឿងអលង្ការមកកណោលក់មកប៉ុណ្ណឹងហើយគិតថាអញក្បត់ដៃមែនអត់ទេអាចគិតចឹងទេតែរបស់លក់វាបានលុយតិចពេករបស់លក់បញ្ញាប់គឺអញ្ចឹងហើយនេះចំណាយឲ្យឯងនេះមកអានអូនឯងប៉ះជាស្អាតណាស់បងនិយាយមែនតើបងមកទូរស័ព្ទសិនអាឡូយ៉ាងម៉េចឯលោករឿងបណ្ដាំមរតកប្រពន្ធរបស់ខ្ញុំមកថ្ងៃណាទើបបានគេប្រកាសថាម៉េចពន្យាពេលឬគ្រួសារគេមិនពេញចិត្តជារឿងរបស់គេទៅចុះប៉ុន្តែបណ្ដាំមរតកបានបែងចែកអស់ហើយតាលោកធ្វើការងារនេះលឿនព្រោះខ្ញុំត្រូវការលុយបាទបាទនេះអរគុណច្រើនយ៉ាងម៉េចហើយបងរឿងមរតករបស់បងមេតាបីបងថាគេសុំពជាពេលប៉ុន្តែមិនអីបងនឹងយកវាមកឲ្យបានអូនលើបងហៅប្រពន្ធរបស់បងអូនអូនពេញមាត់នេះបងមិនខ្មាស់គេទេប្រពន្ធរបស់បងអាយុជាង60ទៅហើយបងខ្មាស់គេទេបាទឡៃតាខ្មាស់ឡៃតាអៀនណាយើងបានរិះស៊ីទៅអូនអញនិយាយធ្វើមកមិនដឹងចឹងបងខំតែស្និទ្ធស្នាលជាមួយយាយកាចាស់ដើម្បីអីគឺដើម្បីតែលុយ
យកលុយទៅណាគឺដើម្បីទៅណាហ្នឹងទឹកមែនទេបើអញ្ចឹងអង្គុយសិនណាលោកបាទអរគុណអរគុណពួកខ្ញុំសូមចូលរួមសោកស្ដាយចំពោះរឿងរ៉ាវដែលកើតឡើងចំពោះគ្រួសារបងប្អូនចាស់មិនអីទេលោកពេលនេះខ្ញុំរៀងធ្វើចិត្តបានហើយចុះរឿងស៊ើបអង្កេតរបស់ម៉ាក់ខ្ញុំដល់ណាហើយការស៊ើបអង្កេតគឺនៅតែដែរម្ដាយបងប្អូនសាប់ភាសាការរៀបចំគម្រោងទុកជាមុនពួកយើងបានឆែកប្រវត្តិផាសនដែលជាអ្នកបើកឡានឲ្យអ្នកសិសមនគេដូចជាគ្មានអ្វីដែលខុសប្រក្រតីនោះទេហើយមូលហេតុដែលពួកខ្ញុំមកថ្ងៃនេះពួកខ្ញុំមានសំណួរខ្លះពាក់ព័ន្ធជាមួយតារាសួរមកចោះលោកមានបញ្ហាអីគ្មានបញ្ហាអីទេលោកគ្រាន់តែលឺឈ្មោះនេះហើយរៀងឆ្អើមពួកគេរៀបការយកបណ្ណាយរៀបការស្អីទៅលោកខ្ញុំគិតថាខ្ញុំមិនចង់និយាយអាក្រក់ពីម្ដាយខ្លួនឯងទេហើយម៉ាក់ខ្ញុំសិតតែប្រពន្ធអរលួយមិនដឹងជាដាក់ស្នេហ៍អីឲ្យម៉ាក់ខ្ញុំទេងប់នឹងវាដល់ហើយតារាធ្លាប់មកទៅនេះអត់បើនិយាយរឿងមកអើតផ្ទះខ្ញុំកាន់តែខឹងទៀតហើយអើយប្រពន្ធសម្លាញ់អើយហេតុអីក៏អូនអាយុខ្លីយ៉ាងនេះអ្នកណាអីក៏សាហាវយ៉ាងនេះមកសម្លាប់ប្រពន្ធរបស់ខ្ញុំអូនសម្លាញ់បងពិតជាស្ដាយខ្លាំងណាស់នៅសុខសុខអូនក៏ទៅចោលបងបាត់តើឲ្យបងនៅជាមួយអ្នកណាណាយ៉ាnay nè tớ ពេលណាបានគេប្រកាសបណ្ដាំមរតកទៅឆាប់ចេញផ្ទះខ្ញុំភ្លាមទៅចេញភ្លាមទៅចេញចេញឥឡូវហ្នឹងឥឡូវមនុស្សនេះមកក្រាស់ខូចហើយពូកែពង្រក់ទៀតអញ្ចឹងចាប់ពីពេលហ្នឹងមកគេលែងមកផ្ទះហ្នឹងទៀតហើយទោះជាមកក្រាស់ប៉ុណ្ណាក៏គេលែងហ៊ានមកផ្ទះនេះទៀតដែរនិយាយរួមទៅអូនអត់ពេញចិត្តរឿងទំនាក់ទំនងរបស់ពួកគេទេខ្ញុំមិនប្រកាន់ទេបើម៉ាក់ខ្ញុំក៏ចង់សប្បាយក៏ចង់សុខក៏ចង់បានភាពកក់ក្ដៅតែសូមឲ្យគាត់រើសមនុស្សដែលស័ក្តិសមនិងមើលមនុស្សផងបើខាងស្រី60ទៅហើយខាងប្រុសមិនទាន់30ផងហើយប្រុសនោះជាបាតសង្គមទៀតម៉ាក់ចង់យកវាមកនៅផ្ទះនេះតែខ្ញុំមិនព្រមបងបងមានដឹងទេអ៊ំមានភេសជ្ជៈប៉ូវកម្លាំងគឺពិសេសណាស់បងមួយបានមួយនេះបងបងមើលមើលឆ្ងាញ់ណាស់ហើយ
អូកំឡុងមានបុកពេញខ្លួនតែម្ដងតែញ៉ាំមកមកអូនបាក់ឲ្យវាពិតជាប្រកែមែនណាមែនសាក់ទៅបងញ៉ាំទៅឆ្ងាញ់មែនតើញ៉ាំទៅទៅបងឆ្ងាញ់ចាម៉ាក់ខ្ញុំមានរឿងចង់និយាយជាមួយម៉ាក់អត់អីទេបងចាំអូនមកផ្លែតណាអូនមានការនិយាយជាមួយកូនអូនមកផ្លែតមិនអីទេអូនទៅចុះកាន់តែត្រជាកាន់តែឆ្ងាញ់កាន់តែជក់ចិត្តដូចការ៉េអញ្ចឹងនំខេកអូរីអូថ្មីញ៉ាំហើយចង់ញ៉ាំទៀតខ្ញុំ98គីឡូឥឡូវហ្នឹងនៅសល់73គីឡូដូចជាតមហានិងហាត់ប្រាណពេលដែលខ្ញុំឃ្លានខ្លាំងញ៉ាំនំ AFC ព្រោះនំនេះធ្វើមកពីស្រូវសាលីវាអត់ងាយធ្វើយើងធាត់នំក្រៃ AFC សម្បូរជាតិសរសៃញ៉ាំច្រើនយ៉ាងណាក៏មិនធាត់ទីក្រៀមញ៉ាំនំក្រែមមិធីជាមួយការ៉េមប៉ាត់ជាឆ្ងាញ់មែនដើម្បីរក្សាភាពស្រួយឆ្ងាញ់សូមទុកនំក្រែមមិធីក្នុងទូទឹកកកនំបំពង់ក្រែមមិធីស្រួយឆ្ងាញ់កែនមកចូលរួមទប់ស្កាត់នឹងជំងឺកូវីដទាំងអស់គ្នាដោយលាងដៃជាមួយនឹងសាប៊ូនិងពាក់ម៉ាស្កបានត្រឹមត្រូវខិតងឹតការងារខ្ញុំបញ្ចូលសម្លេងអញ្ចឹងខ្ញុំត្រូវតែរក្សាសម្លេងខ្ញុំឲ្យបានល្អបើសិនជាខ្ញុំញ៉ាំប៉ែមឬក៏ជាតិកាខ្លាំងធ្វើឲ្យខ្ញុំឈឺកព្រោះវាធ្វើឲ្យប៉ះពាល់ដល់ការងារខ្ញុំខ្ញុំយល់ថារបស់ឆ្ងាញ់គឺជាភេសជ្ជៈដែលផ្សំពីប្រទាលធម្មជាតិអញ្ចឹងធ្វើឲ្យបំពង់កខ្ញុំស្រឡះដូច្នេះហើយខ្ញុំក៏ញ៉ាំវាជារៀងរាល់ថ្ងៃរសជាតិឆ្ងាញ់រួមទាំងមានសាច់ប្រទាលច្រើនទន់ទន់និយាយរួមទៅឆ្ងាញ់ហ្មងខ្ញុំចូលចិត្តខ្ញុំប្រែប្រួលច្រើនក៏ពេលពវៀននេះក៏លែងធ្វើទុកដូចមុនលែងប៉ះពាល់ដល់ការងារនិយាយចំទៅស្រួលខ្លួនហ្មងក្រុមគ្រួសារមិត្តរួមការងារខ្ញុំចង់ឲ្យពួកគាត់មានសុខភាពល្អប្រព័ន្ធរាងកាយខ្លាំងមិនងាយផ្ដាសាយT-Best Aloe Vera ជ្រើសយកផលិតផលល្អដើម្បីសុខភាពល្អកូនមានរឿងអីនេះខ្ញុំនិយាយដោយក្តីគោរពណាស់ម៉ាក់បងម៉ាក់ចង់សុបាយគឺជារឿងរបស់ម៉ាក់តែសូមម៉ាក់គិតដល់ខ្ញុំផងគិតយ៉ាងម៉េចនិយាយឲ្យចំចំទៅខ្ញុំនឹងតារាដូចជាអត់មានដំណើរទានជាមួយគ្នាសោះតែបងម៉ាក់ស្រឡាញ់គេទៅហើយគឺជារឿងរបស់ម៉ាក់តែខ្ញុំគ្រាន់តែចង់ប្រាប់ម៉ាក់ថាខ្ញុំអត់អាចនៅក្នុងផ្ទះនេះបានទេបើសិនជាមានតារាគេនៅទីនេះដែរហើយវាយ៉ាងម៉េចឯងអត់យ៉ាងម៉េចផងម៉ាក់ចង់មានក្តីសុខខ្ញុំក៏ចង់មានក្តីសុខដែរចាំម៉ាក់ដោះស្រាយប៉ាក៏ស្លាប់តាំងពីខ្ញុំនៅពីតូចម៉ាក់ក៏ចំណាយពេលសឹងមួយជីវិតធ្វើការរកស៊ី
រហូតដល់មានបានដូចសប្តាហ៍ថ្ងៃដូចខ្ញុំនិយាយអញ្ចឹងបើម៉ាក់គាត់ចង់សោយសុខគាត់សោយសុខតែចុះប៉ុន្តែសូមឲ្យគាត់មើលមនុស្សផងមនុស្សដូចជាតារានេះគឺជាមនុស្សបោកតែម្ដងមិនសូវសមរហើយនឹងតារានឹងស្គាល់គ្នាយូរប៉ុណ្ណានៅជាមួយគ្នាប្រហែល6ខែហើយប៉ុន្តែពួកគាត់ស្គាល់គ្នាយូរប៉ុណ្ណាខ្ញុំមិនដឹងទេចុះពិតអត់ម្ដាយប្អូនចៃទោសសម្បត្តិឲ្យតារាមួយចំណែកបើនិយាយដល់រឿងហ្នឹងខ្ញុំកាន់តែខឹងទៀតហើយមានបាននិយាយជាមួយគាត់រឿងហ្នឹងអត់និយាយពូខ្ញុំក៏គាត់មកជួយនិយាយដែរប៉ុន្តែនិយាយគាត់មិនស្ដាប់បើបងនៅតែធ្វើការរបៀបនេះក្រុមហ៊ុននឹងប្រឈមមុខក្នុងការបាត់ទ្វារជាមិនខានឯងនិយាយបានទេថាម៉េចអូសមាន់បងដកលុយក្រុមហ៊ុនយកទៅចាយដោយគ្មានវិក័យប័ត្របានលាស់តែបងកំពុងធ្វើស្អីគឺគ្មានធ្វើស្អីទេគឺគាត់កំពុងតែវិវក់ជាមួយនឹងប្រុសក្មេងរបស់គាត់នឹងហើយអាប្រុសក្មេងហ្នឹងបងវល់ក្បាលគាត់ឡើងចង់វល់ក្បងអស់ហើយឯងអូយមានកូនទៀតរ៉ៃទៅគាត់និយាយបែបហ្នឹងបើម៉ាក់មិនចង់ឲ្យខ្ញុំនិយាយបែបហ្នឹងលុះត្រាតែម៉ាក់កុំធ្វើតើពិតដែរទេបងសមរខ្ញុំគិតថាបងធ្វើការលែងកើតហើយលំអំឈប់ហើយខ្ញុំនឹងចែកភាកលៀបឲ្យបងដដែលតើបងព្រមដែរទេមិនព្រមបងប្រាប់ដាច់ខាត់មកក៏ឯងនិយាយបែបហ្នឹងបងដូចជាម្នាក់ពេកហើយបងចង់ឲ្យក្រុមហ៊ុននេះរលាយដោយសារតែបងមែននេះពួកខ្ញុំមានតែបណ្ដោយទៅតាមគាត់ទៅបណ្ដោយយូរយូរទៅកាន់តែជ្រុលរហូតទៅដល់ចៃទ្រព្យសម្បត្តិឲ្យវាទៀតចុះពេលគាត់ចៃទ្រព្យឲ្យតារាអូនមាននិយាយអត់ខ្ញុំនិយាយឡើងរយមកទៅហើយតែគាត់មិនស្ដាប់ខ្ញុំមិនដឹងធ្វើយ៉ាងម៉េចទៀតទេតែខ្ញុំក៏មិនខឹងនឹងគាត់ដែរព្រោះវាជាលុយរបស់គាត់តែអ្នកដែលខ្ញុំត្រូវខឹងគឺជាតារានឹងហើយអូននិយាយថាតារាអន់ចរិតអន់ចរិតយ៉ាងម៉េចខ្ញុំបានសើបពីប្រវត្តិរបស់គេហើយគេគឺជាមនុស្សប្រុសប៉ុន្តែចរិតមាយាទអន់ជាងសត្វទៅទៀតដើរតែបោកមនុស្សស្រីជាពិសេសមនុស្សស្រីចាស់ចាស់ដែលមានលុយម៉ាក់ខ្ញុំមិនមែនជាមនុស្សទីមួយដែលវាបោកទេសំខាន់គឺវាចំពាក់លុយគេរាប់ម៉ឺនដុល្លារដោយសារតែរឿងលេងល្បែងចុះម្ដាយប្អូនមានដឹងរឿងអត់គាត់ដឹងតែពួកលោកដឹងអត់ថាគាត់ធ្វើយ៉ាងម៉េចគឺគាត់ជួយសងបំណុលឲ្យអាតារាស្អីគេនឹងទៀតដូចខ្ញុំនិយាយអញ្ចឹងមិនដឹងថាវាដាក់ស្អីឲ្យម៉ាក់ខ្ញុំផឹកខ្លះទេបានជាម៉ាក់ខ្ញុំងប់ងល់នឹងវាដល់ម្លឹងចុះម្ដាយប្អូនជាមួយលោកសំហាញគាត់មិនដែរពូរបស់ខ្ញុំគាត់និយាយថាបើម៉ាក់ខ្ញុំគាត់ចង់សោយសុខឲ្យគាត់ចូលនិវត្តន៍ទៅភិកលៀបទាំងប៉ុន្មានគឺគាត់រក្សាទុកឲ្យម៉ាក់ទាំងអស់ពូគាត់និយាយថាម៉ាក់គាត់អស់កម្លាំងធ្វើការហើយតែអ្នកសិសមនមិនព្រមមែនទេចានៅមានរឿងជាច្រើនទៀតក្រៅពីរឿងតារានិងរឿងក្រុមហ៊ុនតែខ្ញុំដឹងមិនច្បាស់ទេលោកនាយមីសាសុស្រីលោកនាយហ្នឹងវ៉ាន់ដូចណា
បែរស្បាត់បាននេះខ្លះខ្ញុំបានរបាយការណ៍តាក់ទងជាមួយនឹងម៉ូតូដែលជនល្មើសជិះធ្វើសកម្មភាពសម្លាប់អ្នកស្រីសាម៉ុននិងតកង់ឡានរបស់គាត់នៅថ្ងៃកើតហេតុហើយឆាប់និយាយមកមានគេដាក់ពាក្យបណ្ដឹងទៅប៉ូលីសមូលដ្ឋានរួចហើយគេបានបាត់ម៉ូតូហើយម៉ូតូរបស់គាត់នឹងបានបាត់ពីថ្ងៃមុនពេលដែលគេបាញ់សម្លាប់អ្នកស្រីសាម៉ុនរកចោលនៅឃើញវារៀបពីបាក់បន្តិចលោកនេះប៉ុន្តែខ្ញុំមានរូបថតគេហើយចាំខ្ញុំបង្ហាញអ្នកទាំងអស់គ្នាជនដៃដល់គឺមាន2នាក់ម្នាក់នេះឈ្មោះឆៃហើយម្នាក់នេះឈ្មោះរោពួកគេគ្មានមុខរបរច្បាស់លាស់ទេហើយពួកគេធ្លាប់ប្រព្រឹត្តបទល្មើសនិងជាប់គុកច្រើនដងហើយកន្លែងលាក់ខ្លួនរបស់ពួកគេខ្ញុំរកមិនទាន់ឃើញទេអ្វីសំខាន់ដែលយើងចង់ដឹងឃាតកម្មជាការប្លន់សម្លាប់ឬក៏មានអ្នកបញ្ជាពីក្រោយបើយើងចាប់ពីអ្នកនឹងបានយើងប្រកាសជាបានចម្លើយយើងនៅសល់ជនសង្ស័យសំខាន់សំខាន់2នាក់ទី1លោកសមាញទី2តារាឡសវណ្ណទៅស៊ើបរឿងនឹងបន្តទៀតទៅហើយថ្ងៃស្អែកឯងទៅ2នាក់ទៅសួរតារាហើយខ្ញុំរចនានឹងទៅសួរសមាញបាទលោកនាងពួកខ្ញុំជាក្រុមស៊ើបអង្កេត CIT លោកប្រហែលជាដឹងថាពួកខ្ញុំមកមានការអីហើយមែនទេមានដីកាអត់បើសិនជាគ្មានដីកាទេជឿនត្រឡប់ទៅចាស់គប់រំខានពេលវេលារបស់ខ្ញុំច្រើនពេកនេះគឺជាដីកាអញ្ចឹងខ្ញុំអាចសួរនាំលោកបានហើយមែនទេអូខេចូលមកចាំខ្ញុំចង់សួរលោកខ្លះតាក់ទងការស្លាប់ប្រពន្ធលោកគិតដល់រឿងហ្នឹងខ្ញុំពិតជាពិបាកចិត្តណាស់មិនគួរណាគាត់ឆាប់ទៅចោលខ្ញុំយ៉ាងនេះសោះតែនៅថ្ងៃធ្វើបុណ្យសពអ្នកស្រីសាម៉ុនលោកមិនបានទៅចូលរួមទេលោកមានធរៈចាំបាច់អីនៅថ្ងៃហ្នឹងថ្ងៃនោះដោយសារតែខ្ញុំរវល់មានធរៈផ្ទាល់ខ្លួនទើបមិនអាចចូលរួមបានធរៈតខ្លួនណាលោកអាចនិយាយប្រាប់ពួកខ្ញុំបាននេះថាជាតរិះអីដែរណាលោកមិនបានជាពួកលោកសួរខ្ញុំដូចជាអ្នកតោះអញ្ចឹងកុំប្រាប់ណាថាពួកលោកនេះសង្ស័យថាខ្ញុំនឹងសម្លាប់ប្រពន្ធរបស់ខ្ញុំអសោះណាលោកនៅជាមួយប្រពន្ធលោកបាន6ខែសោះគាត់ធ្វើបណ្ដាំមរតកផ្ទេរឲ្យលោកមកចំណាយអត់តមកប្រមាណផងគាត់ត្រូវខ្មាស់នឹងភ្លើងបានច្បាស់ក្រែងនោះជាករណីប្លន់សម្លាប់ឯងមានពាក់ព័ន្ធនឹងខ្ញុំត្រូវលោកគ្រប់គ្នាគេគិតថាជាករណីប្លន់សម្លាប់ប៉ុន្តែបើតាមការស៊ើបអង្កេតដល់ក្រុមសៀធីមើលទៅដូចជាមានការរៀបចំទុកមុនលោកធ្លាប់មានប្រវត្តិលេខលបែងចាញ់គេអររាប់ម៉ឺនដុល្លារអញ្ចឹងខ្ញុំសួរបកទៅលោកតើសមមកដែលពួកខ្ញុំសង្ស័យលោកនៅពីក្រោយការស្លាប់ប្រពន្ធលោកនៅថ្ងៃដែលរស័យសមមស្លាប់
លោកបានទិញគ្រឿងអលង្ការឲ្យគាត់អត់មានថ្ងៃនោះខ្ញុំបានទិញគ្រឿងអលង្ការពេជ្រឲ្យគាត់មួយឈុតក្រោយមកទៀតគាត់ត្រូវចោលប្លន់សម្រាប់តែម្ដងមិនក៏លោកអត់យកជូនគាត់តដៃចាំបាច់ផ្ញើតាមលេខាធ្វើអីដោយសារតែខ្ញុំស្រឡាញ់ប្រពន្ធរបស់ខ្ញុំខ្លាំងពេកម្យ៉ាងខ្ញុំចង់សប្រាយគាត់ឲ្យគាត់សប្បាយចិត្តលោកមិនជាស្រឡាញ់ប្រពន្ធលោកខ្លាំងមែនទេណាលោកហេតុអីក៏លោកមកសួរខ្ញុំចឹងលោកគិតថាខ្ញុំនេះស្រឡាញ់ប្រពន្ធរបស់ខ្ញុំដោយសារតែទ្រព្យសម្បត្តិហ្នឹងមែនទេមកស្រឡាញ់អូខេខ្ញុំជឿលោកលោកស្រឡាញ់ប្រពន្ធលោកខ្លាំងណាស់អញ្ចឹងខ្ញុំសួរលោកនៅថ្ងៃកើតហេតុលោកមានដឹងថាលោកស្រីសមនគាត់ចេញធ្វើការមិនមកដឹងហេតុអីក៏លោកដឹងណែលោកពួកលោកហ្នឹងដូចជាចំណាយពេលមកខ្ញុំច្រើនពេកហើយមានការអីទៅនិយាយជាមួយមេធាវីរបស់ខ្ញុំចុះខ្ញុំអត់ខ្វល់ជាមួយពួកឡាយទៀតទេលោកចង់គេចវាខ្ញុំដឹងថាលោកច្បាក់លុយគេច្រើនលោកចង់ឲ្យប្រពន្ធលោកឆាប់ស្លាប់អាងយកលុយមកដកទៅសុំម្ដងគេប៉ិតមែនអត់ណែគាត់មកចាក់ខ្ញុំដល់យ៉ាក់ខ្ញុំប្តឹងបោកលោកអាយវិញខ្ញុំគ្មានពេលវេលាជាមួយពួកលោកអាយទេជើចេញចុះចេញញ៉ាំមើអូទេម៉ានំបំពង់គ្រីមមីធីស្រួយឆ្ងាញ់កើនម៉ាត់ដើម្បីសុខភាពល្អនិងរាងស្អាតយើងត្រូវមានទម្លាប់ល្អល្អដូចជាសម្រាកឲ្យបានគ្រប់គ្រាន់ហាត់ប្រាណឲ្យបានទៀងទាត់និងជ្រើសរើសរបបអាហារឲ្យបានត្រឹមត្រូវមិនមែនតមអាហារពេកទេណាសម្រាប់អាហារសម្រន់ខ្ញុំចូលចិត្តញ៉ាំនំប្រៃ ASC ផលិតពីស្រូវសាលីបន្លែដែលសម្បូរជាតិសរសៃនិងវីតាមីនល្អល្អសម្រាប់សុខភាពញ៉ាំច្រើនយ៉ាងណាក៏ឡើងគីឡូដែរណាមកសាច់ញ៉ាំប្រកបគ្នានំប្រៃ AFC សម្បូរជាតិសរសៃញ៉ាំច្រើនយ៉ាងណាក៏មិនធាត់អូរីអូសាប់ខេកាន់តែត្រជាក់កាន់តែឆ្ងាញ់កាន់តែជក់ចិត្តដូចការ៉េមអញ្ចឹងនំខេកអូរីអូថ្មីញ៉ាំហើយចង់ញ៉ាំទៀតបានឃើញអត់ស្នេហាពិតស្រឡាញ់ពិតចង់ទៅសោតគេនិយាយដូចជាមិនអៀនមកខ្លួនឯងសោះគេគិតថាអីដែលគេធ្វើហ្នឹងគិតថាល្អហើយមកទៅ
ខ្ញុំសូមថ្លែងអំណរគុណដល់ក្រុមលោកដែលបានដុតដៃដុតជើងស្វែងរកយុត្តិធម៌ឲ្យបងស្រីខ្ញុំខ្ញុំក៏សូមចូលរួមអបអរសាទរដែលលោកខ្លាចជាអគ្គនាយកនៃក្រុមហ៊ុននេះមិនបាច់អបអរសាទរស្អីទេនេះជាការទទួលខុសត្រូវរបស់ខ្ញុំតាអញ្ចឹងលោកប្រកាសជាដឹងថាខ្ញុំមកទីនេះចង់បានអីមែនទេខ្ញុំបានតាមដានគ្រប់ជំហាននិងសកម្មភាពរបស់លោកក្នុងការស៊ើបអង្កេតលោកបានកោះហៅដណែតបសុនាងបានប្រាប់ថាជនណាមឹកបានយកគ្រឿងអលង្ការពេជ្រមួយឈុតមកឲ្យបងស្រីខ្ញុំហើយក៏ត្រូវខ្មាន់កំភ្លើងបាញ់សម្លាប់បងស្រីខ្ញុំប្រមូលយកគ្រឿងអលង្ការទាំងនោះទៅអស់ទៅដណែតនឹងណៃក្មួយស្រីខ្ញុំក៏បានប្រាប់លោកពីរឿងខ្ញុំចង់ឲ្យបងស្រីខ្ញុំចូលនិវត្តន៍ដើម្បីផ្ទេរតំណែងមកឲ្យខ្ញុំហើយខ្ញុំនឹងរក្សាភាកលៀបជូនគាត់អញ្ចឹងកតបកិច្ចពួកលោកក្នុងថ្ងៃនេះដើម្បីចង់ដឹងថាតើខ្ញុំមានជាប់ពាក់ព័ន្ធក្នុងការសម្លាប់បងស្រីខ្ញុំឬក៏អត់មែនទេខ្ញុំសូមសរសើរលោកសមានពិតជាដឹងរឿងនេះច្បាស់មែនមិនបាច់បងសរសើរខ្ញុំទេរឿងអញ្ចឹងជារឿងធម្មតានៅក្នុងការងាររបស់ខ្ញុំទៅហើយពួកលោកសង្ស័យតារាជាងគេតែនៅក្នុងហេតុផលនេះដូចពួកលោកទាំងស្រាប់ហើយខ្ញុំក៏មានចំណែកសង្ស័យដែរដោយសារបងស្រីខ្ញុំមិនព្រមប្រគល់តំណែងមកឲ្យខ្ញុំពួកលោកគិតថាខ្ញុំរៀបចំគម្រោងដើម្បីសម្លាប់បងស្រីខ្ញុំដំណើរតំណែងគាត់មែនអត់ខ្ញុំសូមសរសើរលោកលោកបានរៀបរាប់អស់ហើយអញ្ចឹងខ្ញុំគ្មានអ្វីដែលត្រូវសួរទៀតទេអញ្ចឹងពួកលោកចាំស្រាប់ខ្ញុំវិញឧទាហរណ៍ថាខ្ញុំសម្លាប់បងស្រីខ្ញុំតើកត្តាអ្វីជំរុញឲ្យខ្ញុំត្រូវតែសម្លាប់គាត់ខ្ញុំមិនបានសម្លាប់បងស្រីខ្ញុំទេសូមលោកជួយបញ្យល់ឲ្យបានច្បាស់ជាងនេះបានទេកត្តាជំរុញគឺខ្ញុំចង់បានតំណែងបងស្រីខ្ញុំនឹងហើយតើមានហេតុផលអីដែលខ្ញុំត្រូវសម្លាប់គាត់ទី1គាត់ជាបងស្រីរបស់ខ្ញុំអាក្រក់ល្អនៅតែបងស្រីខ្ញុំដដែលហ្នឹងទី2បើសិនជាគាត់នៅបន្តគ្រប់គ្រងក្រុមហ៊ុននេះក៏ក្រុមហ៊ុននេះមិនលាយតាណាដែរទី3បើសិនជាខ្ញុំចង់សម្លាប់គាត់ខ្ញុំមានវិធីច្រើនណាស់ដើម្បីសម្លាប់គាត់មិនបាច់ឲ្យពួកលោកខ្វល់ផងលោកនេះទេចំណាបានឯដែរពីណាឬអក្រក់ពីតារាកូនស្រីជន់នឹងគូប្រាប់ពួកយើងនឹងគឺជាការពិតទាំងអស់លោកនេះមនុស្សនេះអត់មានគេខ្មាស់ទេលោកនេះគេប៉ុនសំដែងណាអាចនិយាយបានថាគេជាប្រភេទមនុស្សដែលឆ្អិនក្បាលស៊ីក្បាលឆ្អិនកតុយស៊ីកតុយអញ្ចឹងខ្ញុំគិតថាគេប្រកាសជាជាប់ពាក់ព័ន្ធជាមួយនឹងរឿងឃាតកម្មលោកស្រីសមុនហើយបូករួមរឿងមានលបាយហើយជាពាក់លុយគេគេអាចនឹងរៀបគម្រោងនឹងនឹងអាចឆាប់បានលុយគេថាអ្នកស្រីសមុនស្រឡាញ់គេខ្លាំងណាស់រហូតដល់ទិញខុនដូឲ្យទៀតបើសិនជាគេជាប់ពាក់បំណុលគេមែនគ្រាន់តែសុំគាត់ទៅបានហើយចាំមកទេសម្រាប់ទៅអីចុះលោកសមានវិញគេជាមនុស្សយ៉ាងម៉េចដែរទៅគាត់ជាមនុស្សឆ្លាតមើងម៉ាត់ច្បាស់លាស់ពួកយើងពិបាកចោទប្រកាន់គាត់ថាគឺជាឃាតករព្រោះគាត់មានហេតុផលគ្រប់គ្រាន់សំដីមើងម៉ាត់តែពេលខ្លះក៏មិនគួរឲ្យទុកចិត្តដែរគិតទៅគិតមកតិចវាជាអំពើប្លន់មែនដែរលោកឯងព្រោះចោលពីរនាក់ហ្នឹងតាមដានលោកសេះសមនយូរហើយទើបមិនចេញសកម្មភាពអញ្ចឹងយើងត្រូវតែរកជនដៃដល់ទាំងពីរនាក់ឲ្យឃើញទើបយើងដឹងពីការពិតចុះចប់ពីអ្នកនោះរកអត់ឃើញទេនៅទេលោកនាយប៉ុន្តែខ្ញុំមានតម្រុយខ្លះហើយ
ខ្ញុំនឹងបញ្ញត្តិចាត់ការរឿងនេះឲ្យបានលឿនបំផុតលោកលោកនាយពេលនេះខ្ញុំរកកន្លែងលាក់ខ្លួនពួកជនដៃដល់ទាំងពីរអ្នកនឹងឃើញហើយលោជួយអាមកមកដាច់ลุงนี่ช่วยจับซาวน์ฟันพี่สามตึกไหนตึกไหนตึกไหนครับตึกไหนตับใส่เลยไหมฮะเฮ้ยถูกบ้วนฮะបាទចាប់ពីទៅបាទណាំទេបាទទេឆៃលោកធ្លាប់ជាប់ពាក់ព័ន្ធរឿងក្តីសរុបទាំងអស់15ករណីមានរឿងក្តីកោះផ្ទះគម្រាមកំហែងអ្នកតន្ត្រីនឹងបង្កអត់បួសស្នាមហើយលោកធ្លាប់ជាប់គុក2ដងចំណែកណារ៉ូក៏មិនខុសពីឆៃប្រហែលដែររឿងក្តីរបស់លោកសរុបទាំងអស់13ករណីរឿងក្តីកោះផ្ទះនឹងគម្រាមកំហែងអ្នកតន្ត្រីហើយលោកធ្លាប់ជាប់គុក3ដងមិនមែន3ដងទេលោកគឺ4ដងលោកកុំនិយាយបំផ្លើសអត់ទេខ្ញុំនិយាយអត់តន់អស់ហើយលោកធ្លាប់ជាប់គុកលើកទី4ពីបាត់លាក់អាវុធខុសច្បាប់ប៉ណ្ណឹងត្រឹមត្រូវហើយមែនអត់អត់បាត់ទៅនៅជាប់គុកលោកណាគឺអត់បាត់ទេអូខេឥឡូវយើងមកនិយាយរឿងចំពោះមកវិញលោកទាំងពីរអ្នកព្រមសារភាពទេថាលោកជាអ្នកបាញ់សម្លាប់អ្នកស្រីសមងនិងតកងឡានរបស់គាត់នៅថ្ងៃកើតហេតុនិងប្លន់យកទ្រព្យសម្បត្តិរបស់គាត់បើលោកដឹងច្បាស់ហើយខ្ញុំគ្មានអ្វីត្រូវបកកាយនេះទេលោកផ្លន់បានអីខ្លះខ្សែកពេជ្រនិងគ្រឿងពេជ្រមួយឈុតទៀតចោះគ្រឿងពេជ្រទាំងអស់នោះពេលនេះទៅណាអស់ហើយគឺខ្ញុំលក់ហើយពួកលោកលក់បានប្រមាណ 15,000 ដុល្លារលោកចែកគ្នាជា2ចំណែកហ្នឹងហើយឥឡូវចូលដល់សំណួរសំខាន់អ្នកណា
បញ្ជាលោកឲ្យសម្លាប់អុកស៊ីសមនអត់មានទេគូលោកប្រកាសហើយពួកខ្ញុំផ្លន់ជប៉ែនោះយកទ្រព្យសម្បត្តិមែនគ្មានអ្នកណាមកបញ្ជាខ្ញុំនោះទេខ្ញុំល្បីជប៉ែនោះមានលុយច្រើននៅជាចាំប្រុសក្មេងទៀតផងលោកចំណាយពេលប្រមាណតាមដានគាត់ខ្ញុំពីអ្នកវាតាមជប៉ែនោះ3ខែហើយលោកបានព័ត៌មានទៅក្នុងបណ្ដាលោកមានគ្នាក្នុងក្រុមហ៊ុនគាត់ហើយអត់ទេព្រោះខ្ញុំតែពីរនាក់តាមចាប់ពេលនឹងដល់ខ្លួនឯងគ្មានណាមកបញ្ជាខ្ញុំទេមិនមានអ្នកនៅពីក្រោយខ្នងទេគឺពួកចៅបានបាញ់សម្រាប់អ្នកទាំងពីរដោយខ្លួនឯងដើម្បីប្លន់យកគ្រឿងអលង្ការពេជ្រឥឡូវយើងដឹងច្បាស់ហើយរចនាឆាប់កសាងសំណុំរឿងបញ្ជូនជនល្មើសទាំងពីរទៅតុលាការដើម្បីចាត់ការតាមនីតិវិធីទៅចាលោកនេះយើងជា CIT ខិតខំពុះពៀបំបែករឿងក្តីស៊ូទាំងយប់ទាំងថ្ងៃទូហេតុការវ័យកិច្ចមិនរួចឡើយយើងមិនដែលចុះចាញ់យើងនៅតែហានខ្លាយើងតាំងចិត្តបដិញ្ញាយើងប្រាថ្នាចាប់អូក្រិតជនពួកយើងជា CIT